លក្ខណៈពិសេសចំនួន5ដែលមនុស្សមួយចំនួនធំនៅពុំទាន់ដឹងពាក់ព័ន្ធជាមួយនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជាអង្គរគ្រីនផ្ដល់ដំណោះស្រាយកសិកម្មនៅកម្ពុជាប្រាសាទអង្គរវត្តដែលស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបរបស់ប្រទេសកម្ពុជាត្រូវបានសាងសង់ឡើងកាលពីឆ្នាំ1113មកដល់ឆ្នាំ1150ក្រោមស្នាព្រះរបស់ព្រះបាទសូរ្យវរ្ម័នទី2អង្គរវត្តគឺជាប្រាសាទបុរាណដែលស្ថិតនៅក្នុងចំណោមប្រាសាទបុរាណនានានៅលើពិភពលោកដែលបង្កប់ដោយអាថ៌កំបាំងនិងលក្ខណៈពិសេសជាច្រើននៅក្នុងថ្ងៃនេះសូមលើកយកនៅលក្ខណៈពិសេសចំនួន5របស់ប្រាសាទអង្គរវត្តដែលមនុស្សមួយចំនួនធំនៅមិនទាន់បានដឹងតោះសូមអញ្ជើញលោកអ្នកទៅជ្រាបទាំងអស់គ្នាថាតើលក្ខណៈពិសេសទាំង5នោះមានអ្វីខ្លះទី1រូបចម្លាក់អប្សរាសាជិញថ្មិញនិងរូបចម្លាក់ដាយណូស័រដែលឆ្លាក់ជាប់នៅនឹងថ្មប្រាសាទអង្គរវត្តលោកអ្នកនឹងបានជ្រាបច្បាស់នៅពេលដែលលោកអ្នកអញ្ជើញទៅទស្សនានៅប្រាសាទនៃទឹកដីខេត្តសៀមរាបនៅត្រង់ចំណុចប្រាសាទអង្គរតូចឬក៏អង្គរធំបងប្អូននឹងបានជួបនៅចម្លាក់ដែលបានឆ្លាក់ជាប់នៅលើថ្មប្រាសាទនោះមានចម្លាក់អប្សរាជាច្រើនប៉ុន្តែនៅក្នុងចំណោមអប្សរាទាំងអស់នោះមានអប្សរាតែមួយគត់ដែលត្រូវបានឆ្លាក់ដោយសាជញ្ជថ្មិញមិនតែប៉ុណ្ណោះនៅលើថ្មនៃប្រាសាទអង្គរវត្តក៏មានចម្លាក់រូបសត្វដាយណូស័រផងដែរដែលត្រូវបានគេស្រាវជ្រាវរកឃើញថាសត្វនេះពិតជាធ្លាប់រស់នៅលើទឹកដីខ្មែរកាលពីរាប់លានឆ្នាំមុនមកទី2ចម្រឹងមង្ងួចនៃប្រាសាទអង្គរវត្តជាស្រមោលចេញជាកំពូល5និងកំពូល3នៅពេលដែលព្រះអាទិត្យរះចំម្ដងៗប្រហែលជាបងប្អូនមួយចំនួនធំមិនទាន់បានចាប់អារម្មណ៍ចំពោះចំណុចនេះទេគឺចម្រឹងមង្ងួចនៃប្រាសាទអង្គរវត្តអ្នកស្រាវជ្រាវបានរកឃើញនិងបង្ហាញអំពីរូបភាពដ៏អស្ចារ្យនៅពេលដែលព្រះអាទិត្យរះចំចម្រឹងនៃមង្ងួចប្រាសាទនេះស្រមោលដែលចេះចេញមកនោះមានកំពូល5និងខ្លះមានកំពូល3មើលទៅគួរជាទីចាប់អារម្មណ៍បំផុតនៅពេលដែលលោកអ្នកបានទៅទស្សនាប្រាសាទអង្គរតូចសូមគំភ្លេចពិនិត្យផ្ទៀងផ្ទាត់មើលត្រង់ចំណុចនេះហើយជាពិសេសនោះគឺគំភ្លេចថតរូបទុកជាអនុស្សាវរីយ៍លក្ខណៈពិសេសទី3បាតុភូតព្រះអាទិត្យរះចំកំពូលប្រាសាទអង្គរវត្តនេះគឺជាបាតុភូតដ៏អស្ចារ្យបំផុតមួយត្រូវបានរៀបចំឡើងដោយបព្វបរោះខ្មែរបាតុភូតនេះតែងតែកើតឡើងនៅក្នុងខែកញ្ញាពីថ្ងៃទី21ដល់ថ្ងៃទី23ហើយក៏កើតឡើងផងដែរនៅក្នុងខែមីនានៅពេលដែលបាតុភូតនេះកើតឡើងម្ដងៗភ្ញៀវទេសចរនិងអ្នកស្រាវជ្រាវទាំងក្នុងនិងក្រៅប្រទេសមកចូលទស្សនានិងថតរូបយ៉ាងហូរហែនេះគឺជាបាតុភូតដ៏អស្ចារ្យនិងមិនគួរឲ្យជឿបំផុតដែលមាននៅក្នុងប្រាសាទរបស់ខ្មែរភ្ញៀវទេសចរក៏ដូចជាអ្នកស្រាវជ្រាវទាំងក្នុងនិងក្រៅប្រទេសមានការកោតសរសើរនិងសរសើរមិនដាច់ពីមាត់ពីទេពកោសលរបស់បព្វបរខ្មែរនៅក្នុងការរៀបចំកសាងប្រាសាទនេះឲ្យស៊ីគ្នាជាមួយនឹងចំណុចនៃការរះឡើងរបស់ព្រះអាទិត្យទី4មានប្រាសាទជាច្រើនទៀតកប់បាត់នៅក្នុងបរិវេណនៃប្រាសាទអង្គរវត្តនេះក៏ជារឿងដ៏អស្ចារ្យបំផុតមួយដែរដែលអ្នកស្រាវជ្រាវបានរកឃើញថានៅខាងក្រោមផ្ទៃនៃប្រាសាទអង្គរវត្តនៅមានកប់ប្រាសាទជាច្រើនទៀត
យោងតាមអ្នកស្រាវជ្រាវនិងព័ត៌មានមួយចំនួនបានចេញផ្សាយថាគេបានរកឃើញប្រាសាទជាច្រើនដែលស្ថិតនៅខាងក្រោមផ្ទៃនៃប្រាសាទអង្គរវត្តតាមរយៈការប្រើឧបករណ៍ដើម្បី scan មើលតាមរយៈការ scan នោះគេបានរកឃើញខឿនប្រាសាទនិងទីតាំងប្រាសាទដែលមានអាយុកាលមុនប្រាសាទអង្គរវត្តស្ថិតនៅខាងក្រោមនៃបានគ្រឹះរបស់ប្រាសាទអង្គរវត្តតែម្ដងច្បាស់ណាស់យើងមិនអាចមើលឃើញប្រាសាទទាំងអស់នោះដោយភ្នែកទទេបានទេរឿងរ៉ាវទាំងអស់នេះយើងបានដឹងតាមរយៈព័ត៌មាននិងការសិក្សាស្រាវជ្រាវរបស់ជនបរទេសដែលមកស្រុកខ្មែរដើម្បីស្រាវជ្រាវបន្ថែមអំពីប្រាសាទអង្គរវត្តដ៏អាថ៌កំបាំងលក្ខណៈពិសេសទី5គ្រឹះកសាងប្រាសាទអង្គរវត្តត្រូវបានធ្វើឡើងពីដីខ្សាច់និងទឹកយើងពិតជាឆ្ងល់ណាស់ថាហេតុអ្វីបានជាខ្សាច់និងទឹកអាចធ្វើឲ្យគ្រឹះនៃប្រាសាទនិងសំណង់នៅបន្តគង់វង្សយូរអង្វែងរហូតដល់ទៅរាប់ពាន់ឆ្នាំវាគឺជារឿងដែលមិនគួរជឿថាបុព្វបុរសខ្មែរយើងមានគំនិតភាពច្នៃប្រឌិតនិងចំណេះដឹងខ្ពស់ដែលក្នុងសម័យកាលបច្ចុប្បន្ននេះគិតមិនដល់ហើយគួរឲ្យកោតសរសើរនៃស្ថាបត្យកម្មដែលលោកចេះនឹកឃើញពីការយកខ្សាច់នឹងទឹកមកធ្វើជាគ្រឹះនៃប្រាសាទនេះទេដូចយើងបានដឹងមកហើយថាខ្សាច់មានភាពរឹងមាំនៅពេលដែលមានទឹកសាមជាប់ចនិចដូច្នេះប្រាសាទអង្គរវត្តក៏ដូចគ្នាគេយកទឹកនិងជីកគូទឹកព័ទ្ធជុំវិញប្រាសាទដើម្បីតម្កល់ទឹកនិងនាំទឹកយកពីទន្លេដើម្បីរក្សាស្ថិរភាពនៃប្រាសាទឲ្យមានអាយុកាលរហូតដល់ទៅរាប់ពាន់ឆ្នាំអាចឈរនៅលើផែនដីក្រៅពីលក្ខណៈពិសេសទាំង5នេះតើប្រិមិត្តមានដឹងលក្ខណៈពិសេសផ្សេងទៀតរបស់ប្រាសាទអង្គរវត្តឬទេបាទដឹងសូមកុំភ្លេចជួយខមមិនដើម្បីឲ្យបងប្អូនយើងបានដឹងផងដែរសូមអរគុណសូមជម្រាបលាអង្គរគ្រីនផ្ដល់ដំណោះស្រាយកសិកម្មនៅកម្ពុជាពួកយើងមានទិសដៅរួមគ្នាក្នុងការអភិវឌ្ឍនិងធ្វើទំនើបកម្មកសិកម្មអង្គរគ្រីនផ្ដល់ការបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មគ្រប់កងជីនិងថ្នាំកសិកម្មលំដាប់ពិភពលោកគ្រឿងយន្តកសិកម្មទំនើបប្រព័ន្ធស្រោចស្រពដែលរចនាផ្លង់តាមបែបវិទ្យាសាស្ត្រចំណីនិងថ្នាំព្យាបាលសត្វចិញ្ចឹមគ្រប់ប្រភេទអូមិនត្រឹមតែប៉ុណ្ណោះក៏មានបុគ្គលិកចុះគ្រប់គ្រងតាមចំការថែមទៀតលើពីនេះអង្គរគ្រីនក៏បានគ្រប់គ្រងកសិករឲ្យអនុវត្តស្តង់ដារសុវត្ថិភាពហើយប្រម៉ូទិននិងចែកចាយកសិផលបន្តទៅកាន់ទីផ្សារនៅក្នុងស្រុកនិងនាំចេញទៅកាន់ទីផ្សារពិភពលោក